ដូចគ្នានេះដែរប្រជាប្រដ្ឋក៏ដូចជាមន្ត្រីឆ្កាយុវជនជីវរីដែលស្ថិតនៅក្នុងរស់នៅក្នុងខេត្តពោធិ៍សាត់ក៏ត្រៀមខ្លួនដូចគ្នាត្រៀមខ្លួនដើម្បីជាការចូលរួមបបោសាទរទន្ទឹងថ្ងៃបើកការដ្ឋានស្ថាបនាប្រជិច្វនុនដេជោគម្រោងប្រជិច្វនុនដេជោដែលមកដល់នៅពេលនេះកាន់តែទទួលបាននូវចលនាគាំទ្រខ្លាំងពីសំណាក់ពលរដ្ឋទាំងក្នុងនិងក្រៅប្រទេសមន្ត្រីរាជការព្រះសង្ឃស្ថាប័នពាក់ព័ន្ធនានាជាច្រើនទៀតនឹងទន្ទឹងរង់ចាំអបអរសាទរនៅថ្ងៃបើកការដ្ឋានឲ្យមានភាពអធិកអធមដើម្បីបង្ហាញអំពីការគាំទ្រលើគម្រោងប្រជិច្វនុនជាប្រវត្តិសាស្ត្រនៅក្នុងប្រទេសកម្ពុជាខ្ញុំបាទពិតជាគាំទ្រទាំងស្រុងចំពោះគម្រោងប្រជិច្វនុនដែលចូលដែលក្រុងនឹងសម្ពោធបើកការដ្ឋាននៅថ្ងៃទី5ខែសីហាឆ្នាំ2024យើងខាងមុខនេះគម្រោងប្រជិច្វនុនដែលចូលនេះអ្វីដែលយើងទាំងអស់គ្នាយល់គឺវាមានផ្ដល់អត្ថប្រយោជន៍ជាច្រើនទៅដល់បងប្អូនប្រជាពលរដ្ឋជាពិសេសគឺការជំរុញកំណើនសេដ្ឋកិច្ចហើយនឹងធ្វើឲ្យប្រទេសជាតិរបស់យើងមានឯករាជ្យភាពក៏ដូចជាអាចធ្វើឲ្យកសិផលរបស់យើងនាំចេញទៅទីផ្សារអន្តរជាតិបានយ៉ាងរលូនអញ្ចឹងទេគម្រោងនេះគឺពិតជាមានតម្លៃជាប្រវត្តិសាស្ត្រហើយពួកយើងទាំងអស់គ្នាមិនមែនតែខ្ញុំទេប្រជាពលរដ្ឋទាំងអស់គ្នាគឺសូមគាំទ្រទាំងស្រុងនៅការជីកប្រជិច្វនុនដែលចូលនេះហើយនឹងចង់ឲ្យគម្រោងនេះគឺបានដំណើរការឆាប់ឆាប់ដើម្បីអាចផ្ដល់ប្រយោជន៍យើងអាចទាញយកប្រយោជន៍ចេញពីគម្រោងនេះហើយយើងខ្ញុំទាំងអស់គ្នាក៏សូមគោរពថ្លែងអំណរគុណនិងដឹងគុណយ៉ាងជ្រាលជ្រៅជាទីបំផុតចំពោះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីបច្ចុប្បន្នជាប្រធានប្រសិទ្ធភាពនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបានផ្ដួចផ្ដើមនិងបន្តដឹកនាំគម្រោងប្រជិច្វនុនដែលជួននេះហើយយើងទាំងអស់គ្នាសង្ឃឹមថាគម្រោងនេះនឹងមានឆាប់ឆាប់ហើយផ្ដល់ផលប្រយោជន៍សម្រាប់បងប្អូនយើងទាំងអស់គ្នាទូទាំងប្រទេសកម្ពុជានិងដែលឡែកសម្រាប់ខេត្តពោធិ៍សាត់របស់យើងផងដែរ